ឃើញអ្នកតារាងនិកសវណ្ណមកតារាងនិកសវណ្ណយើងបានចាប់ផ្ដើមលេងមកមើលបានបងra đã mang ra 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 đã mang đã mang
lên nhé, cành loài lên chọc tay cho con ăn đi. Cho dương anh lái tôi chụp khát vì không mò tăng na tăng này tăng trệt trà mau ngày mới cắt liêu ngon cắt tăng ấy không mà ấp chanh nia đấy cú này mình sạch ba lên đấy cú Covid được cả bạn. Bạn đi bắt quan công rồi à?
đây. Oh, I can't wait. I'm a cop.
Giới quay phật này. Bên này không? Đây à. Thì em mang em một quay mà lấy mà xây. บ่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 บ
ឫគប់ដល់ហើយឡើងទុក8ទល់នឹង4បាទឡើងខាងអង្គរៈឡើង8ឯងខាង50ទៅម៉ាន14លឿនមែនតើមកទៀតកាត់វាបានទេបាទទីកន្លោម៉ែនមកទៀតមកទុកបីណោះមិនតែអត់តបីតងទៅបាទចានទឹកចានគូបងព្រោះខាងនោះលើឡើងជើងយ៉ាងនេះបងច្រើនណារនទូ3នោះមកមើលអាទូជិះណាកាក់ដាស៊ីបាត់ឯណាអត់ទេឥឡូវស៊ីអស់ហើយណាមើលណាលើលេងអឺតាមលុបឆាអញ្ចឹងតាមវិឆាអូបើកខ្លះតាមវិឆាឡាយដែរអូបងមិនសម្ដីតែអ្នកលក់លោឆាក៏ត្រូវការឡាយដែរគូនឹងគួរទីពិសេសបាទបងបាទថ្ងៃណាបងឯងមកចាំមកលេងបងបងប
ាត់បានតិចទៀតបាទគាត់និយាយប្រវត្តិបាទគាត់និយាយប្រវត្តិគាត់និយាយប្រវត្តិបានតិចបាទគាត់និយាយប្រវត្តិបានតិចបាទគាត់និយាយប្រវត្តិព្រឹងបង្កាត់គាត់ចុយគាត់និយាយព្រោះនេះតែមិនប្រយ័ត្នធ្លាក់ទូរស័ព្ទឯងខ្លួនអត់ទៀតទេបងប្អូនដល់អត់ចាំឃើញមុខអត់ដាក់300បង300អានេះក៏ໄວមកទៀតផងបងឲ្យជួយចាប់ខ្សែចូលគ្នាអញ្ចឹងវាយ៉ាងគេទៅច្រើននេះបងគេដាក់ទីសិនបើគូគេបិញសាច់ហ្នឹងគេដាក់ច្រើនខាងអង្គបាត់ទៅលុយយកបាត់លុយបាត់មកទៅលុយទៅ9ទល់5មកទៅគាត់វៃខាងអង្គរៈទៅ9ខាងមកទៅជំនាញ5បាទលេងបានមកលេងបានអីទេលេងបានតាយ៉ាងមកយ៉ាងបាទយ៉ាលុតវិញបាក់បាក់បាក់យកដែរបងអើយបៃនេះតិចតិចលើខ្ញុំផត់បាក់យកណាស់នេះជួយសារមួយផងទុកឲ្យអ្នកភូមិយើងមើលមួយផងទៅហើយទីយកចប់ដែរណាអូបងបាទគុំណាទូ10ទៅនឹង5ហើយលឿនហើយមេគាត់ទៅលេងនៅរបស់ភ្នំមេគាត់លេងនៅរបស់ភ្នំតែត្រង់ល្អណាស់បាទអូយយូរមួយនេះដាច់ចេះអស់លីងមកនិយាយយកណាស់មិននៅបានយូរទេពូព្រមទីទីទីបងចូលទៅផាត់បងមួយផងអានេះទីទីគ្នាមកយ៉ាងម្នាក់មក2ទល់5មកបានមកជួយ like ទៅជួយ like ទៅតាមព័ត៌មានតផេកនេះ like ដែលតកតងនឹងការបង្ខិតរបស់ក្លឹបក្រសួងហាត់សីនិងការលេងស៊ីលុយរបស់ក្លាករបស់ក្រសួងហាត់សីតែទៅហើយបង300ទុំឡានទៅវិញទៅបាញ់មកបាញ់សេចក្ដីហើយបងយាយមកវិញយាយមកមើលវិញអត់មកលេងវិញបាទដៃអូចូលលេងហើយចូលលេងហូតទៅវិញតាមទីខាងនេះមកទៀតយាយមកវិញលើដារូនហុកគ្នាអស់ស្មាតលីងបាទបងនេះនេះបង
បងសុំមួយអូនបងសុំមួយបាទចាំបងមកពេញជុកនេះបង3 ទល់នឹង5ហើយចាំបងមកពេញជុកនេះបងចូលមើលតន់តន់ចូល13 5គ្រាប់បាទគេសេចឲ្យគូអ្នក13ឲ្យបាទ13ទល់នឹង5គ្រាប់បាទទូកាន់តែច្រើនបាទសុខសบายធម្មតាបាទសុខសบายធម្មតាដារោដារោណាដារោអូអង្គរៈយើងជាមួយមហាផ្ទៃអង្គរៈ3ស្មើជីវិតរយៈមួយបាទហាផ្ទៃជីវិតរយៈលុបពីទីហើយអង្គរៈយើងប្រាបាត់វ៉ាហើយនឹងមករៀបខាងមហាផ្ទៃពុទ្ធអើយរយៈហ្នឹងហើយខាងអង្គរៈ14ហើយបាទ14ហើយមើលទៅមិនអាចជົບតលជាមួយខាងអង្គរៈបានទេបាទបាននេះពិន្ទុ14ទល់នឹង7ពិន្ទុខាងអង្គរៈ14ខាង53ទល់នឹង7ហើយគ្នាអត់អមើគេទេគ្នាបាទបងចាំខាងនេះចាប់នឹងអោយបងបាទបាទតារាងបាល់នៅនាករង្វាន់តារាងបាល់នៅនាករង្វាន់បាទនៅវត្តនាករង្វាន់ផ្លូវជិះវត្តនាករង្វាន់ថាជា30ម៉ាត់ជិះស្តុបមកខាងឆ្វេងដៃអូខាងនេះតារាងបាល់នាករង្វាន់បាទចាញ់អង្គរៈដោយស្វ័យប្រវត្តិសេចឯងបងសេចឯងខាងអង្គរៈឈ្នះពិន្ទុ15ទល់នឹង7គ្រាប់